ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន topic ពិសេសមួយទៀតហើយគឺទាក់ទងទៅនឹងការប្រើប្រាស់ Google Form ហើយថ្ងៃនេះដែរយើងនឹងក្រឡេកមកមើលអំពីការចម្លងសំណួរតេស្តដើម្បីឲ្យគ្រូផ្សេងគាត់យកទៅប្រើប្រាស់ជាមួយកូនសិស្សរបស់គាត់តាមថ្នាក់រៀងៗខ្លួនដោយមិនមានពាក់ព័ន្ធជាមួយនឹងទម្រង់ Google Form ដើមរបស់គ្រូមួយទៀតតោះអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងមកមើលទាំងអស់គ្នាដំបូងអ្នកទាំងអស់គ្នាចូលមកកាន់ browser បន្តមកទៀតអ្នកទាំងអស់គ្នា log in Gmail របស់អ្នកទាំងអស់គ្នាអញ្ចឹង Gmail របស់យើងនៅពេលយើង sign in ហើយយើងចេញទម្រង់បែបហ្នឹងដើម្បីបើកទម្រង់ Google Form បានអ្នកទាំងអស់គ្នាមកមើលកន្លែងនេះយើងចុចលើវាមកហើយយកពាក្យ drive បន្តមកទៀតអ្នកទាំងអស់គ្នាទៅបើកទម្រង់តេស្តក្នុង Google Form មួយណាដែលអ្នកទាំងអស់គ្នាចង់ចម្លងឲ្យគ្រូដទៃទៀតប្រើប្រាស់ដោយមិនពាក់ព័ន្ធជាមួយនឹងទម្រង់ដើមរបស់យើងអញ្ចឹងអ្នកទាំងអស់គ្នាចុច right click លើវាមកបន្តមកទៀតអ្នកទាំងអស់គ្នាមកមើលកន្លែងនេះគឺរូបក្បាលមនុស្សសញ្ញាបូកនេះគឺ share យើងចុចលើនឹងមកអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចុច share ហើយវានឹងបោះផ្ទាំងបែបនេះហើយកន្លែងនេះផងដែរអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នតិចបើសិនជាយើងអត់ចេះ share ទេអ្នកដែលទទួលបាន file ហ្នឹងគឺគាត់មិនអាចកែកុនវិញ្ញាសានឹងបានទេគឺគាត់បានតែមើលទេដូចនេះអ្នកទាំងអស់គ្នាមកមើលកន្លែងនេះគឺ get link យើងចុចកន្លែង change នេះមកហើយកន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវមកមើលកន្លែងនេះមែនតើកន្លែងរូបផែនដីពណ៌បៃតងតិចៗនេះហើយគេដាក់ថា anyone with the link មានន័យថាឲ្យតែអ្នកទទួលបាន link នេះគឺគាត់អាចចូលកែវិញ្ញាសានឹងបានគាត់អាចយកទៅប្រើប្រាស់ជាមួយកូនសិស្សគាត់ថ្នាក់ដោយឡែកមួយទៀតបានអញ្ចឹងយើងត្រូវប្រកាសថាយើងជ្រើសយក anyone with the link ហើយបើសិនជាអ្នកទាំងអស់គ្នាមិនដែល share ទេកន្លែងហ្នឹងគឺវាមិនចេញ anyone with the link ទេគឺវាចេញលក្ខណៈ restricted បើសិនជាអ្នកទាំងអស់គ្នាឃើញ restricted អ្នកទាំងអស់គ្នាចុចសញ្ញាព្រួយនេះបន្តមកទៀតជ្រើសយក anyone with the link មានន័យថាឲ្យតែអ្នកទទួលបាន link នេះគឺគាត់អាចចូលប្រើប្រាស់តេស្តក្នុងទម្រង់ Google Form ដាច់ដោយឡែកជាមួយថ្នាក់គាត់បានយ៉ាងងាយស្រួលតោះអញ្ចឹងឥឡូវយើងយក anyone with the link អូខេតោះបន្តមកទៀតអ្នកទាំងអស់គ្នាមកមើលកន្លែងនេះអ្នកទាំងអស់គ្នាត្រូវប្រកាសថាកន្លែងនេះគឺចេញពាក្យ editor មានន័យថាអ្នកដែលទទួលបាន link ហ្នឹងគាត់អាចកែប្រែទម្រង់តេស្តហើយគាត់អាចយកទៅប្រើប្រាស់នៅតាមថ្នាក់របស់គាត់រៀងៗខ្លួនបានអញ្ចឹងអ្នកទាំងអស់គ្នាសាកចុចលើសញ្ញាព្រួយមកគឺវាចេញ editor បែបហ្នឹងអូខេតោះបន្តមកទៀតអ្នកទាំងអស់គ្នាមកមើលកន្លែង link វែងនេះគឺយើងចុចពាក្យ copy យើងចុចមកអូខេអញ្ចឹង copy រួចហើយអ្នកទាំងអស់គ្នាយកនេះ link ហ្នឹងយកមកចម្លងដាក់កន្លែង search នេះប្រអប់នេះអ្នកទាំងអស់គ្នាឃើញគឺក្នុងប្រអប់ហ្នឹងអ្នកទាំងអស់គ្នាត្រូវ copy link ហ្នឹងមកដាក់កន្លែងនេះតោះអញ្ចឹងយើង select លើ link ខាងលើនេះអញ្ចឹងមកទាំងអស់ link អញ្ចឹងមក control A ក៏បានដែរហើយយើងចុច right click យើងចុចពាក្យ paste ដើម្បីចម្លង link ខាងក្រោមនេះទៅដាក់ក្នុងប្រឡោះនេះបន្តមកយើងចុចពាក្យ paste បន្ទាប់ពីអ្នកទាំងអស់គ្នាបាន paste link វែងនេះមកដាក់កន្លែងនេះហើយគឺមិនទាន់ហើយទេអ្នកទាំងអស់គ្នាមកមើលកន្លែងត្រឹម slash បន្ទាត់ផ្ដេកនេះអ្នកទាំងអស់គ្នាឃើញគឺគេដាក់ថា edit សញ្ញាសួរ USP ស្មើ sharing អញ្ចឹងយើងត្រូវលុបកន្លែងនឹងចេញត្រឹមពាក្យ edit នឹងចេញអូខេអញ្ចឹងយើងលុបចេញមកយើងចុច delete មកបន្តមកទៀតអ្នកទាំងអស់គ្នាវាយពាក្យថា copy C O P Yអូខេតោះអញ្ចឹងនៅពេលអ្នកទាំងអស់គ្នាវាយពាក្យ copy កន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាត្រូវចម្លង link ហ្នឹងទៅឲ្យអ្នកផ្សេងមួយទៀតឬក៏អ្នកគ្រូលោកគ្រូដែលគាត់ចង់បានទម្រង់តេស្តហ្នឹងគាត់ទៅធ្វើនៅក្នុងថ្នាក់គាត់ផងដែរតោះអញ្ចឹងឥឡូវយើង copy មកយើងចុច right click យកពាក្យ copy បន្តមកអ្នកទាំងអស់គ្នាផ្ញើ link ហ្នឹងទៅឲ្យគាត់តាម Telegram ក៏បានតាម Facebook ក៏បានគឺស្រេចតែអ្នកទាំងអស់គ្នាទេអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាដាក់ក្នុង Telegram របស់ខ្ញុំមួយទៀតខ្ញុំសូមដាក់ក្នុង Telegram នេះហើយយើងចុច paste មកនេះអញ្ចឹង link ហ្នឹងគឺបានមកដល់ Telegram ហ្នឹងហើយយើងចុចផ្ញើអូខេតោះអញ្ចឹងlink នេះគឺខ្ញុំបានដាក់ហើយឥឡូវយើងមកបើកមក link ហ្នឹងតើយើងចម្លងយ៉ាងម៉េចតោះអញ្ចឹងឥឡូវយើងចុចបើក link ហ្នឹងមកហើយបើសិនជាលោកគ្រូអ្នកគ្រូណាដែលគាត់ទទួលបាន link ហ្នឹងក៏គាត់អាចចុចបើកកន្លែងហ្នឹងបានដូចគ្នាដែរបន្តមកទៀតនេះអ្នកទាំងអស់គ្នាវានឹងបោះផ្ទាំងនេះមកមានន័យថាបើសិនជាអ្នកដែលទទួលបាន link ហ្នឹងគាត់ចុចបើកគាត់នឹងអាចចុច make a copy កន្លែងនេះបាននៅពេលដែលគាត់ចុច make a copy កន្លែងហ្នឹងមានន័យថាទម្រង់តេស្តហ្នឹងគឺ load ចូល email របស់គាត់ដោយស្វ័យប្រវត្តិគឺមានន័យថាគាត់នឹងទទួលបានទម្រង់ Google Form តេស្តដែលយើង share ហ្នឹងជាទម្រង់ថ្មីដោយដែលយើងបានធ្វើលើកដំបូងហ្នឹងជាការស្រេចហើយគាត់អាចកែកុនទម្រង់តេស្តហ្នឹងគាត់អាចថែមសំណួរគាត់អាចដូរចំនួនពិន្ទុទៅតាមអ្វីដែលគាត់ចង់បានដោយមិនបានប៉ះពាល់ដល់ទម្រង់ដើមរបស់តេស្តហ្នឹងទេតោះអញ្ចឹងឥឡូវយើងចុចពាក្យ make a copy មកតើវាចេញទម្រង់យ៉ាងម៉េចនេះអ្នកទាំងអស់គ្នាឃើញគឺនេះគឺជាទម្រង់ថ្មីដែលយើងបានចម្លងបាញ់មិញហើយបើសិនជាលោកគ្រូអ្នកគ្រូណាដែលគាត់ទទួលបាន link ដែលយើង share ហ្នឹង
គាត់នឹងទទួលបានតម្រង់ form test នេះថ្មីដូចជាគាត់ធ្វើខ្លួនឯងអញ្ចឹងគាត់អាចថែមគាត់អាចកែគាត់អាចធ្វើអីក៏បានដែរតោះអញ្ចឹងឥឡូវខ្ញុំសូមថែមកន្លែងប្រឡោះលេខរៀងនេះខ្ញុំសូមថែមមួយទៀតដើម្បីបង្ហាញអ្នកទាំងអស់គ្នាថាតើតម្រង់ដែលយើង copy ចម្លងថ្មីនេះវាខុសគ្នានឹងតម្រង់ដែលរបស់ខ្ញុំបានធ្វើលើកដំបូងយ៉ាងម៉េចអញ្ចឹងកន្លែងនេះគឺខ្ញុំសូមដាក់ page តោះអញ្ចឹងនេះគឺជាតម្រង់ថ្មីដែលខ្ញុំបានធ្វើការចម្លងពីតម្រង់ដើមអូខេអញ្ចឹងអ្នកទាំងអស់គ្នាសូមចំណាំកន្លែងនេះគឺខ្ញុំបានបន្ថែមពីលើតម្រង់ចាស់របស់ខ្ញុំឥឡូវតិចទៀតខ្ញុំនឹងទៅបើកតម្រង់ចាស់ឲ្យប្រៀបធៀបគ្នាតើមានលក្ខណៈខុសគ្នាឬក៏នៅពេលដែលខ្ញុំកែកន្លែងនេះគឺវាទៅកែកន្លែងតម្រង់ចាស់ផងដែរតោះអញ្ចឹងខ្ញុំសូមបង្ហាញប្រៀបធៀបគ្នារវាងតម្រង់ដែលខ្ញុំបានធ្វើលើកដំបូងនិងតម្រង់ដែលចម្លងថ្មីតោះអញ្ចឹងខ្ញុំសូមចូលមើលអូខេអញ្ចឹងនេះគឺជាតម្រង់ចាស់របស់ខ្ញុំឥឡូវខ្ញុំសូមបើកបង្ហាញអ្នកទាំងអស់គ្នាថាតើអ្វីដែលខ្ញុំថែមកន្លែង page តម្រង់ចម្លងហ្នឹងគឺក្នុងតម្រង់ដើមនេះកែដែរឬទេតោះអញ្ចឹងយើងចុចបើកវាមកអូខេតោះឥឡូវយើងមកប្រៀបធៀបកន្លែងនេះគឺមានឈ្មោះជាភាសាខ្មែរលេខរៀងហើយកន្លែងនេះគឺថ្នាក់ទីតែម្ដងឥឡូវយើងមកមើលតម្រង់ចម្លងនេះវិញវាចេញពាក្យ copy នៅពីមុខអញ្ចឹងយើងមានឈ្មោះដូចគ្នាលេខរៀងហើយ page អ្នកទាំងអស់គ្នាឃើញគឺមានលក្ខណៈខុសគ្នាឃើញខុសគ្នាហើយកន្លែងនេះគឺកូនសិស្សខ្ញុំបានធ្វើចំនួន15នាក់ហើយតម្រង់ដែលយើងចម្លងនេះទោះជាយើងចម្លងចេញពីតម្រង់ដែលធ្វើហើយក៏ដោយក៏វាឲ្យជាលក្ខណៈតម្រង់បែបថ្មីដូចយើងទំតែធ្វើផងដែរអូខេតោះអញ្ចឹងការបង្ហាញអំពីការ copy តម្រង់ test នៅក្នុង Google Form ធ្វើឲ្យគ្រូផ្សេងទៀតដើម្បីគាត់ប្រើប្រាស់តម្រង់ test របស់យើងនឹងនៅក្នុងថ្នាក់គាត់រៀងៗខ្លួនគឺបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកនរអគ្នាពេញចិត្តវីដេអូនេះសូមកុំភ្លេចចុច share like subscribe ដើម្បីទទួលបានវីដេអូមេរៀនថ្មីៗសូមអរគុណសូមជម្រាបលា Thanks for watching. Like, Comments share, and subscribe.